តម្រុយឆ្នោតខ្មែរទី30ខែ1 2026លេខអូខ្ទង់មានខ្ទង់8ខ្ទង់10និងខ្ទង់ខ្សែលេខរងមាន88 16និង41 3លេខមាន849និង521។